ស្អីទាំងអស់គ្នាយើងខានជួបគ្នាយូរហើយដោយសារខ្ញុំរវល់ណែថតរឿងដាច់ឆ្នាំរបស់ខ្ញុំបន្តិចឥឡូវថ្ងៃនេះបានជួបគ្នាម្ដងទៀតព្រោះរៀងដូចជាស្រាក់ស្រាំរឿងការងារតិចហើយឥឡូវថ្ងៃនេះខ្ញុំមានអត់មានជា reaction ទេថ្ងៃនេះខ្ញុំមានអ្វីប្លែកជាងសពដងគឺការ video unbox របស់ product មួយប្រហែលជាឃើញក្នុងចំណងជើងថាជា product អីបាទទៅមកដល់ម្សិលមិញបាទខ្ញុំស្អត់បានថែកបាត់ហើយប៉ុន្តែអត់តន់ហ៊ានដកចេញវាក្នុងនេះទុកឲ្យវា fresh មែនទេមកអន form ហ្នឹងក៏មើលទៅគួរដឹងថារបស់ premium ដែរចង់និយាយថាកាមេរ៉ានេះគឺធ្វើនៅប្រទេសសិង្ហបុរីវាចម្លែកសិង្ហបុរីជាប្រទេសមួយដែលថ្លៃប៉ុន្តែធ្វើកាមេរ៉ាមួយដែល affordable តែសម្រាប់វានេះបាទ Black Magic Pocket Cinema កាមេរ៉ា 4K បាទខ្ញុំហៅស្មូសមែនទេអត់មានតាក់ទេគឺមានអារម្មណ៍ថាស្រាលឥឡូវខ្ញុំធ្វើការហែកសបអស់វាអូខេឃើញនេះដូចជាវាយពេកមើលចង់ឃើញច្បាស់នេះគេស្អាតមែនទែនខ្ញុំចង់ប្រាប់ថាខ្ញុំរងចាំ product នេះក្នុងប្រហែលជា 4-5 ខែខ្ញុំ order តាំងពីខែចុងខែ7មកដល់ខែខ្ញុំបាក់មកចេះក្នុងអប់មានអូយើងមានមីក្រូ SD ចំនួនមានមីក្រូ SD អូមែនមីក្រូ SD SD card 4G មួយហើយយើងនៅក្នុងនឹងដាក់ software និង user manual នៅក្នុងនឹងនេះមែនអូនៅក្នុងនឹងគឺ DaVinci Resolve កម្មវិធី DaVinci Resolve Studio 15នេះគឺជា license card របស់គេចង់ប្រាប់ថាអូហើយវានៅក្នុង card មួយទៀតរបស់ Advanced Series 610G នេះអញ្ចឹងយើងបាន SD card 2ចង់ប្រាប់ថាកម្មវិធីហ្នឹងគឺតម្លៃ300ប៉ុន្តែគេ include នៅក្នុង package របស់កាមេរ៉ាហ្មងហើយយើងមានក្បាលដុយសម្រាប់ធ្វើទាំងអស់ដែលអ្នកទិញនឹងនេះគេឲ្យយើងបាក់ទេនេះមានក្បាល3ក្បាល2និងក្បាលស្ប៉ែតទាំងអស់អូលុយហើយ LPE 6 battery របស់ Canon តែមិនរបស់ Canon ទេអានេះរបស់ Black Magic អ្នកធ្វើហ្មងមើលទៅដូចអារបស់ទិញ eBay អញ្ចឹងហើយនឹងឆ្នាំងសាក់ yes ឆ្នាំងសាក់និង adapter កាមេរ៉ានឹងខាងបាតអូ Black Magic Pocket in the flash នេះមកឃើញអត់បោះខ្ញុំទន្ទឹងរងចាំអស់ជាយូរវាស្រាលជាងការគិតរបស់ខ្ញុំទៀតប៉ុន្តែមានអារម្មណ៍ថាមិនមែនជារបស់ថោកទេគូមែនថោកដែរ1600អូស្ត្រាលីបើគិតជាលុយដុល្លារអាមេរិក1200តាមកម្លាំងក្នុង website yeah so micro យើងមាន microphone headphone jack HDMI នេះ HDMI នេះគឺ full size តែម្ដងមាន 12V battery ដូចប្រហោងដូចហើយ USB-C ហើយនឹងអាក្រោមគេ input គឺ mini XLR
បាទសម្រាប់ record sound high quality sound សម្រាប់យើងមិនចាំទិញ recorder របស់ Zoom H4 H5 ទេយើងប្រើតាមហ្នឹងហ្មងនៅខាងលើមាននេះដោយនេះកប៊ូតុង switch ប៊ូតុង switch នេះល្អសម្រាប់ប្រើជាប៊ូតុង power អានេះនេះជាប៊ូតុង power អញ្ចឹងវាធ្វើការ switch ទាញឆ្វេងស្ដាំវិញហ្នឹងល្អវាខនវិញ្ញាណកុំឲ្យតែយើងអាចពេលថតទៅអាចទៅប៉ះវាអញ្ចឹងវាអាចបិទអូតូម៉ាទិកអញ្ចឹងណាហើយមាន shutter button stop and start មាន2ហើយមួយនេះប្រហែលជាសម្រាប់ពេលយើង vlog យើង selfie អាមួយខាងទូចនេះហើយនឹងខាងមុខនេះគឺ also start and stop ហើយយើងមាន shutter button សម្រាប់ថតរូប still photo យើងមាន ISO យើងមាន white balance យើងមាន white balance button នៅខាងលើនេះអា function នេះខ្ញុំអត់ទាន់ច្បាស់ទេចាំខ្ញុំប្រើសិនហើយយើងមាន iris តាមការមើលរបស់ខ្ញុំគឺការ design របស់វាគឺ interface របស់ button ហ្នឹងនេះទាំងអស់ការ design វាគឺដូចនឹងដែរសាមីនេះកាមេរ៉ារបស់ Black Magic ដែរតែអ្នក filmmaker ខ្លះគេនិយាយថាសាមីនេះបានទទួល review ល្អពីអ្នក user មុនអញ្ចឹងគេ design ជាមួយនេះក៏វា maybe in via influence ពី design រៀងរបស់ Osamini ដែរពោលអាមុខនេះរៀងស្តៀង Osamini មែនទេហើយអូខេអានេះក្រោយនេះគឺ battery port ឆាងស្ដាប់យ៉ាងខាងស្ដាំដៃមាន SD port មានយើងមានយើងអាចដាក់SD card របស់យើងហ្នឹងហើយនឹងមាន CFast card អូអញ្ចឹងយើងអាច record បាន3បានទៅដល់3 option នោះក្នុងកាមេរ៉ាមួយនេះមើលទៅដូចជា look a bit cheap ប៉ុន្តែអត់អីទេវាស័ក្តិសមថ្លៃព្រោះកាមេរ៉ានេះ record ProRes RAW ហើយនឹង Cinema DNG ផងចឹងសម្រាប់កាមេរ៉ាទូចហ្នឹងធ្វើប៉ុណ្ណឹងបានគឺវាអស្ចារ្យមែនទែនហើយតម្លៃក្នុងតម្លៃប៉ុណ្ណឹងទៀតព្រមទាំង free ដល់ One Series ដល់15នេះសម្រាប់គឺជាកម្មវិធី Color Correct ដែលពេញនិយមបំផុតនៅក្នុងទីផ្សារហ្នឹង Black Magic ល្បីនឹងអានេះមិនស្ទើរទេអូខេខ្ញុំគិតថាលើអស់ហើយនៅក្នុង Workshop នេះជាកាមេរ៉ាហើយដូចជាអស់អីនិយាយហើយតិចអត់ record sound ដែរ holy shit អូខេសូមអរគុណសម្រាប់ការតាមដានអ្នកទាំងអស់គ្នាហើយជួបគ្នាពេលក្រោយខ្ញុំនឹងធ្វើ video review ប៉ុន្តែឥឡូវខ្ញុំអត់ទាន់មាននេះspeed booster របស់នេះដែលខ្ញុំទំ order ហ្នឹងវាមិនទាន់មកដល់ជាងខ្ញុំអត់ទាន់អាចសាកកាមេរ៉ានេះទាំងអស់គ្នាមើលចាំពេលដែល speed booster មកចាំខ្ញុំសាកហើយនឹង show footage ឲ្យអ្នកទាំងអស់គ្នាមើលទាំងអស់គ្នាសូមអរគុណសម្រាប់ការមើលពីដើមដល់ចប់សូមចុច like និង subscribe បើអ្នកចង់បាននៅ video អញ្ចឹងបន្តទៀតហើយបើសិនជាអត់ចូលចិត្តទេសូមចុច dislike 2ដងអូខេអរគុណច្រើន